สุดท้ายบางคนทางออกนี้นี่คือจีสกรรมเพียรของการเรียบจอมประปอนสำเร็จเราบอกกรมพลวิทยาศาสตร์บริษัทลำไบหายจีการดักตังบังหายก็ดูจีการบังหายต่อกรมการเงินได้บ่าจูบจมูกบ่าในปัจจัยเกษตรยื้อบ่าngày năm đấy khi dương màu ăn bọc xương sập bằng top bỏ DB technology thám hay dương phơi ní đáy khi dương sầm rập bằng hai nơi công ca như dương làm thì cái trái cây có bỏ sticker bỏ dương chẳng nơi công hôn via son dương dương bắt đầu từ lời thật tới nền nam mình nhé đây chỉ nhé can rương một cột tròn và quan sầm lên thì chẳng ơi tại chỉ bộ lực nơi nông công hôn dương cứ dương thử tại vấn đồ vấn ta là bàรับกวดนายน้อมก็ต้องเรียบใส่ไปเตะอ๋อโหยังต้องหาใครน้ำมวยยังเป็นปัญหาสักเพียบเรื่องมือบ่ยังรวมวัวอย่างนั้นคือในกลุ่มคนยังคือเธอแต่อาจจะเบอร์บานแต่ออกนี่จังมันเป็นแต่เพลิงตีมันเป็นแต่ซาวน์ตีคือยังแต่การจ่ายอย่างมือขึ้นนี่มันนะทำไมยังอาช่วยขึ้นนี่บ่ามีในเตี้ยได้จะทำหรือก็ปนน้องบ่าจังออกคนมองโอนนี่คือจีเอาไว้ได้ยังเรียบจอมบานจังไงนี่ขยมเรียบจอมชุดทุ่มดีบีบ่ายังเรียบจอมมวยชุดทุ่มละโม้นะใบยังเรียบจอมบางห้างดอกนี่ยื้อบ้านนี่แล้วก่อนอันปกบ่าชิมวยหนึ่งสปีกเกอร์ดีบีเทคโนโลยีบ่าซับชิมวยทางไฮได้บ้านนี่ยังอันปกบ่าถ้าอันปกข้อมาโกนอันปกไทม์ตั้งก็นำใบจีบเจ้ารวมบ่านำใบสปายโยตั้งออกนี่จังเฉลี่ยเอาการหนึ่งแต่ขยมก็บางห้างไปเอาน้องชุนมองโอนได้แต่บ่าจังแต่ลอบมาวิ่งวีเอซอนโดยจัดสมัยยื้อคือยื้อมีครบตั้งออกบ่าโครงการกลุ่มระบองโอนบ่ามันทาอุปกรณ์สำเร็จมันทาเพลิงชาทุกปลายยางอ๋อบ่าคือกระบวนการกงโดยเนี่ยจำเนียงบ่าคือยังเรียนใจจมูกขึ้นนี่บ่ายังធ្វើការច្បាស់លាស់บ่านี่ទាំងអស់នេះសកម្មភាពបាទឥឡូវនេះខាងនេះគាត់កំពុងតែតម្លើង speaker DB បាទអញ្ចឹងយើងប្រើជាមួយជើង Phoenix បងប្អូន Phoenix នេះខ្ញុំតែតែបងប្អូនហើយធ្វើបាត់ថាវាថ្លៃតម្លៃវាថ្លៃមែនទែនមកជាប្រព័ន្ធប្រទេសស្ប៉ាញប៉ុន្តែវាមាំមែនទែនបងប្អូនស្អាតមែនទែនបើយើងតម្លើងវាក្នុង indoor ឬការងារលំដាប់ណាមួយគឺយើងមើលទៅគឺស្អាតតែម្ដងបាននេះក៏តម្លើងជាមួយនឹង DB ហើយខាងក្រោយនេះគឺ audio center ទាំងអស់បាទគ្រប់ឈុតទាំងអស់នេះសាប់បាទអញ្ចឹងគាត់នឹងថែមសាប់តែគាត់ប្រើសាប់ដូចជាចំនួនចរ៉ាប្រើសាប់ចំនួនប៉ុន្មានយើងប្រើសាប់12អត់ប្រើ18ទេតែ12ទេបាទអរគុណច្រើនអញ្ចឹងត្រឡប់មកវិញបងប្អូនយើងអត់និយាយពី branding ទេមាន brand នេះល្អ brand នោះល្អ brand នេះលំដាប់យើងអត់និយាយទេប៉ុន្តែបងប្អូនដឹងច្បាស់ហើយថា brand ណាលំដាប់ឬមិនលំដាប់យើងដឹងច្បាស់តែម្ដងហើយខ្ញុំក៏អត់ដែរនិយាយពីតម្លៃដែរបាទបើខ្ញុំប្រាប់តម្លៃបងប្អូនថាអូ brand នេះថ្លៃមែនទែនដោយ brand យើងកំពុងរៀបចំនេះបើខ្ញុំប្រាប់ពីតម្លៃបងប្អូននឹកស្មានមិនដល់ថាហេតុអ្វីថ្លៃម្លេះហើយដូចគ្នាដែរតាក់ទងជាមួយនឹងAudio Center ដូចគ្នាបើខ្ញុំប្រាប់ពីតម្លៃបងប្អូនហើយបងប្អូនគិតថា Audio Center brand មិនលំដាប់បាទបងប្អូនលំដាប់ឬមិនលំដាប់អាស្រ័យលើគុណភាពបាទរូបភាពជាក់ស្ដែងសកម្មភាពដែលយើងមើលឃើញទាំងអស់គ្នាបាទនៅលើប្រទេសផ្សេងផងដែរបាទអញ្ចឹងយើងមាននេះបាទ model របស់ Audio Center ហើយបាទនេះសាប់បាទអញ្ចឹងក្រុមការងារគាត់នឹងរៀបចំដើម្បីគាត់សិក្សាជាមួយនឹង Ordinate បាទព្រោះទាំងអស់គ្នាត្រូវយល់អំពី software ក្នុងការ set up បាទតើយើងគួរ set up បែបណាបាទនេះគឺជាគោលបំណងធំរបស់ VSO មកចិនបែបយើងគឺយើងបដោះបដាបាទមិនថាគាត់ជាខាង lighting មិនថាគាត់ជាផ្នែកប្រព័ន្ធសំឡេង editing ទេក៏ត្រូវយល់ទោះបីយល់មិនបានទាំងអស់ទេក៏យើងអាចជួយគ្នាដែរពេលយើងរៀបចំការងារបាទអញ្ចឹងនេះឥឡូវយើងអានបុកនេះទៀតបាទនេះបាទនេះអានបុកទៀតបងប្អូននេះអានបុកនេះទៀតអូនយកនេះទៅមួយទៀតបាទមានបងប្អូនខ្លះគាត់ឆាតសួរថាលោកគ្រូនេះមកគ្រាប់ប៉ុន្មានបើខ្ញុំប្រាប់ទៅប្រហែលជាបងប្អូនគិតថាថ្លៃម្លេះបាទខ្ញុំគាត់តែនិយាយថាវាមួយទេបានអាព្រុសមកគ្រាប់អាព្រុសមួយដល់មកគ្រាប់បើអញ្ចឹងរាប់ទៅបងប្អូនរាប់ទៅបាសប្រហែលអាព្រុសប៉ុណ្្នឹងហើយបាទនេះខ្ញុំនិយាយថាហាយទេហើយអានេះជាផលិតផលរបស់អ៊ីតាលីបាទហើយសាប់វិញគឺថ្លៃមែនតើបាទចំពោះសាប់នេះបាទអញ្ចឹងដូចខ្ញុំជំរាបជូនបងប្អូនអញ្ចឹងដូចខ្ញុំផ្ដាច់មុខនៅ Audio Center អញ្ចឹងបើសិនខ្ញុំដាក់តម្លៃថាអូវាគ្រាប់តម្លៃប៉ុណ្ណេះតែខ្ញុំអ្នកនិយាយពីព្រោះខ្ញុំអ្នកនាំមកបាទប៉ុន្តែយើងអត់ទាំងទេយើងនិយាយឲ្យការពិតធ្វើអីដែលគុណភាពបើយើងគ្រាន់តែនិយាយអួតពីតម្លៃយើងប៉ុណ្ណេះប៉ុន្តែអាសំឡេងចេញមកស្ដាប់មិនកើតទទួលយកមិនបានតែយើងនិយាយធ្វើអីបាទអញ្ចឹងយកការងារបច្ចេកទេសយកមកនិយាយវិញបាទអញ្ចឹងនេះបាទនេះជើងគាត់កំពុងតែបាទបកពីកេះដែរបាទដើម្បីធ្វើការដំឡើង
bà con trai mà bón nhom nào hai video nơi cào cào tiết bà chẳng ở con chụp đẹp ca control ở con chụp đẹp ca tu na nơi video play ní bà hay ní còn chỉ ca để dân điệp trong là bây giờ bằng riêng nó còn càng như dân tiết hay có chuyện video trái chun mong bón tay mà đong tay bà này dây khắc làm phi bón sầm lên từ chẳng ở con bà xôm ở con trai